ังเลิบนายเลือตรงสนายโอนดังเตนี่ที่ผ่านสูงเมื่อจับเลิงมันคลาดเลิงเลิงสนามันกระดังเตโอนเพราะเจ้างมาสูนបាទសូមស្វាគមន៍បងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយខ្ញុំសូមលើកយកម្ហូបខ្មែរដ៏សាមញ្ញមួយគឺត្រីក្រាញ់អាំងជាមួយនឹងទឹកត្រីអំពិលខ្ចីបាទហើយនឹងជ្រក់ស្ពៃក្ដោបបាទនេះជាម្ហូបខ្មែរដែលជាទីពេញនិយមរបស់បងប្អូនដែលយើងនៅតាមជនបទបាទគឺយើងអាចធ្វើទទួលទានបានបាទនេះដាំខ្ទឹមយើងចាំខ្ទឹមដាក់ក្នុងទឹកត្រីយើងតិចមកបាទហើយមានម៉ាត់មកបាទដាក់នៅក្នុងទឹកត្រីយើងមកនិយាយរំហោកម៉ែមួយមុខនេះគឺយើងងាយនឹងធ្វើទទួលទាននៅពីណាក៏គាត់ចេះធ្វើដែរពីប្រវត្តិនេះមានពីនេះស្រួលសម្រាប់គាត់បានចង្ហាន់ម្ទេសដាក់តិចមកដើម្បីវាមានរសជាតិហើយបន្តិចតិចបាននេះគឺត្រីក្រាញ់ហាងដែលយើងចាប់ពីបឹងខាងកៅផ្ទះយកមកយើងបានចាប់បាន3យើងយកបាន2យើងយកមកហាងដាក់ក្នុងហាងក្នុងចង្ក្រានបាទនេះបាទយើងលីវាលីតែទីមកអានោះគឺជ្រក់ស្ពៃក្តោបបាទជ្រក់ស្ពៃក្តោបបាទជ្រក់នេះគឺជាជ្រក់ប្រពៃណីយើងយកស្ពៃក្តោបយើងហាន់វាធ្វើជ្រក់បាទនៅខាងក្នុងនៅខាងខេត្តបាត់ដំបងយើងគេចូលចិត្តធ្វើទទួលទានមកជ្រក់នេះវាមានរសជាតិឆ្ងាញ់ដែរបាទហើយយើងចាប់ដាក់លីទឹកត្រីយើងចាប់ដាក់លីទឹកត្រីទឹកត្រីអំពិលខ្ចីយើងនឹងបានហើយនេះគឺជាត្រីអាំងត្រីក្រាញ់អាំងបាទត្រីនេះវាប្រហែលជាប៉ុន4ថ្នាក់ដៃដែរបាទពីព្រោះត្រីនេះគឺត្រីយើងចាប់ពីក្នុងបឹងខាងក្រៅផ្ទះតែម្ដងបាទគឺយើងដាក់ទ្រូបាននេះជ្រក់ស្ពៃក្តោបយើងដាក់ម្ទេសតិចៗមកដើម្បីមានរសជាតិហឹរបានបាទសូមអរគុណចំពោះការតាមដានរបស់បងប្អូនបាទសូមអរគុណបាទសូមជម្រាបលាបាទ